តដៅនឹងការព្យាបាលជំងឺទឹកនោមផ្អែមជំងឺទឹកនោមផ្អែមជាជំងឺដែលបណ្ដាលមកពីកង្វះអាំងស៊ូលីនឬក៏អាំងស៊ូលីនប្រតិបត្តិការមិនបានល្អធ្វើឲ្យមានការកើនឡើងនៅកម្រិតជាតិស្កររ៉ាំរ៉ៃនៅក្នុងឈាមដែលយូរទៅប្រសិនបើយើងមិនបានព្យាបាលឬព្យាបាលមិនបានត្រឹមត្រូវតាមគោលដៅនោះទេវានឹងលេចចេញនៅផលវិបាកនានាជាច្រើនគោលដៅនៃការព្យាបាលមានអ្វីខ្លះជាទូទៅជំងឺទឹកនោមផ្អែមត្រូវចាំបាច់បញ្ចុះជាតិស្ករឲ្យបានល្អត្រឹមត្រូវដើម្បីបញ្ជៀសផលវិបាកតែការបញ្ចុះជាតិស្ករតែមួយគត់មិនគ្រប់គ្រាន់ទេត្រូវគួបផ្សំនឹងការគ្រប់គ្រងសម្ពាធឈាមនិងជាតិខ្លាញ់ឲ្យបានល្អហើយរករកនៅផលវិបាកនៃជំងឺនេះនិងព្យាបាលតាំងពីដំណាក់កាលដំបូងផងដែរតាមការណែនាំរបស់ ADA គោលដៅរបស់អ្នកជំងឺទឹកនោមផ្អែមទូទៅគឺទី1កម្រិតជាតិស្ករពេលព្រឹកពោះតទេកម្រិតជាតិស្ករនៅក្នុងឈាមចន្លោះពី70មីលីក្រាមនៅក្នុង1ដេស៊ីលីត្រឈាមដល់ទៅ130មីលីក្រាមនៅក្នុង1ដេស៊ីលីត្រឈាមទី2កម្រិតជាតិស្ករ2ម៉ោងនៅក្រោយពេលអាហារត្រូវមានកម្រិតជាតិស្ករក្នុងឈាម180មីលីក្រាមនៅក្នុង1ដេស៊ីលីត្រឈាមទី3កម្រិតអេម៉ូឃ្លោប៊ីន A1C ត្រូវនៅក្រោម 7% ទី4សម្ពាធឈាមត្រូវនៅក្រោមមីលីម៉ែត្រប៉ារ៉ុតទី5កំណត់ជាតិខ្លាញ់ជាពិសេសជាតិខ្លាញ់អាក្រក់ត្រូវនៅក្រោម100មីលីក្រាមនៅក្នុង1ដេស៊ីលីត្រឈាមគោលដៅនេះគឺអាចប្រែប្រួលទៅតាមស្ថានភាពជំងឺអាយុផលវិបាករបស់អ្នកជំងឺនិងគុណភាពជីវិតរបស់គាត់ផងដែរការព្យាបាលទឹកនោមផ្អែមមានអ្វីខ្លះការព្យាបាលជំងឺទឹកនោមផ្អែមមានដូចជាទី1ការប្រើប្រាស់ថ្នាំមានថ្នាំចាក់និងថ្នាំគ្រាប់ទី2ការធ្វើរបបចំណីអាហារឲ្យបានត្រឹមត្រូវគឺការបរិភោគបន្លែផ្លែឈើឲ្យបានច្រើនអាហារដែលសម្បូរទៅដោយជាតិ Fiber មានកម្រិតកាឡូរីទាបជៀសវាងអាហារដែលផ្អែមខ្លាំងសម្បូរជាតិស្ករច្រើនភេសជ្ជៈដែលផ្អែមខ្លាំងអាហារដែលមានជាតិ Cholesterol ច្រើនឬក៏ជាអាហារដែលមានជាតិប្រៃព្រោះវាអាចធ្វើឲ្យសម្ពាធឈាមឡើងខ្ពស់ទី3លំហាត់ប្រាណឲ្យបានត្រឹមត្រូវនឹងទៀងទាត់បាន30នាទីក្នុងមួយថ្ងៃឬយ៉ាងហោចណាស់150នាទីក្នុងមួយសប្តាហ៍ទី4សម្រកទម្ងន់និងរក្សាទម្ងន់កុំឲ្យលើសទី5បញ្ឈប់ការពិសាស្រានិងជក់បារីហើយអ្នកជំងឺទឹកនោមផ្អែមគប្បីប្រឹក្សាជាមួយនឹងវេជ្ជបណ្ឌិតដើម្បីកំណត់គោលដៅនៃការព្យាបាលឲ្យបានត្រឹមត្រូវសមស្របទៅតាមស្ថានភាពជំងឺរបស់ខ្លួននៅក្នុងគោលបំណងគ្រប់គ្រងជំងឺទឹកនោមផ្អែមទប់ស្កាត់ផលវិបាកក៏ដូចជាការពន្យារផលវិបាកនានាកុំឲ្យវិវត្តដើម្បីបង្កើននូវគុណភាពជីវិតឲ្យដូចនឹងអ្នកដែលមានសុខភាពល្អធម្មតាផងដែរសូមអរគុណ